ក៏មក ហើយបើចេញចូលនោះទ្វារមិនក៏មិនបិទព្រឹកមិញក៏អញ្ចឹងដែរប្រាប់ឲ្យរត់ជើង ហើយគ្រាន់តែទិញអីមួយផ្លែតតា មួយផ្លែតក៏ដោយចុះបើពីណាគេចូលយកអីវ៉ាន់អីគិតមិន ខ្លាចខុសរបៀបហើយខ្ញុំចេញទៅក្រៅមួយផ្លែតហ្នឹងបើឯងចង់ឲ្យខ្ញុំចាក់សោប្រហែលជាន់10ជាន់មែនកដាថ្ងៃចេះហ្នឹងបើឯងខ្លាចអាណាប្លន់ ចេញចូលហ្នឹងគ្រាន់តែបិទទ្វារវិថីដៃនឹងបាក់មែនចូលចិត្តឲ្យគេពិបាកដោយសារខ្លួនឯងម៉េះ ខ្ញុំប្រើឲ្យបើឯងទៅបិទមែនដូចទ្រង់ហត់តែឯងម៉េះ បងមិនមែនអ្នកទៅបិទទេតែម៉ែម៉ែដើរថុកថុកទៅបិទទ្វារតាមក្រោយហែងចេញចូលដូចអ្នកបង្ហើហែងចឹងឥឡូវរកស៊ីចិញ្ចឹមម៉ែមែនរាល់ថ្ងៃហ្នឹង ទេគ្រាន់តែរឿងទ្វារហ្នឹងបើឯងធ្វើដូចធំដុំម៉េះភ័យស្លាប់ហ្នឹងបើឯងបាត់មាសអស់ប្រហែលតោនហ្នឹងផ្ទះហ្នឹងមានស្អីឲ្យគេលួចបាត់ស្អីមកបៀកនៅបានទ្រង់តឹងតសៃកជាមួយខ្ញុំម៉េះបើថាបាត់ជាខ្ញុំអ្នកសងទៅកុំធ្វើដូចមែនតានជាមួយខ្ញុំពេក បើថាខ្ជិលបិទទ្វារហ្នឹងណាមិនបាច់រកលេសពាំងអាភាពខ្ជិលហ្នឹងខ្លាំងពេកទេនិយាយទៅនិយាយមកវាជន់តែកតុយខ្លួនឯងហ្នឹង មួយថ្ងៃមួយថ្ងៃអង្គុយចាំតែមើលកំហុសគេហ្នឹងទៅកុំប្រឹងពេកប្រយ័ត្នគេថារោគចិត្តចរិតអញ្ចឹងនៅជាមួយឯណាក៏មិនសុខដែរ ហ្នឹងហើយនៅជាមួយសេរីចរិតដូចលោកប្រុសឯងហ្នឹងទៅវាមិនបានសុខ មិនបាច់ភ័យទេថ្ងៃក្រោយពេលខ្ញុំមានលុយពេលណាក៏ខ្ញុំមិននៅមួយមួយឯងហ្នឹងដែរសួរថារាល់ថ្ងៃហ្នឹងខ្ញុំចង់ជួបមុខមួយឯងណាមែន ហើយនៅខ្លាំងទៀត បានហើយអាស័យនឹងក៏អញ្ចឹងដែរហើយអាម៉េចលឺមាត់ដល់ផ្ទះ2ផ្ទះ3ម៉េចកូនគ្រាន់តែហឺនបាត់ទ្វារប៉ុណ្ណឹងនេះកុំតែប្រកាន់គ្នាគ្នាវានៅក្មេង ក្មេងឯងម៉ែមនុស្សក្បាលកាចាស់ហើយហ្នឹង ឈប់និយាយទៅរត់ឯងនឹងក៏អញ្ចឹងដែរទ្វារប៉ុណ្ណឹងសោះប្រយ័ត្នប្រយែងតិចទៅផ្ទះយើងវាមានក្មេងណាកូន ណាគេអ្នកលៀងហើយអ្នកលៀងមែន ទូទុកខ្លាចអត់មានអ្នកលៀងលើកក្រោយហូបហើយបោះចោលហ្មងទៅ មិនដឹងមនុស្សប្រភេទស្អីឯងនិយាយមែនគ្រាន់តែចានខ្លួនឯងបាយហើយក៏លៀងអត់កើតផងអាហ្នឹងការងារតូចតាចផងថ្ងៃក្រោយទៅធ្វើការងារស្អីគេកើត ធ្វើស្អីក៏បានដែរកុំឲ្យតដាទៅគេខុសរបៀបហើយកុំមកស្អីណាពិបាកចិត្តរឿងខ្ញុំធ្វើស្អីថ្ងៃក្រោយខ្ញុំក៏មិនបានទៅសុំឲ្យមួយឯងចិញ្ចឹមខ្ញុំដែរដោះខ្លួនឯងឲ្យទៅរួចពីចង្វាក់ចានឆ្នាំងហ្នឹងសិនទៅ ហ្នឹងហើយប្រយ័ត្នថ្ងៃក្រោយរកគុកច្បាក់ចានឆ្នាំងហ្នឹងមិនឃើញ មើលផងថារាល់ថ្ងៃហ្នឹងបច្ចេកវិទ្យាគេដើរដល់ណាហើយម៉ាស៊ីនបោកកៅអៅក៏មានម៉ាស៊ីនជូតផ្ទះស្វ័យប្រវត្តិក៏មានដែរម៉ាស៊ីនលាងចានក៏មានដែរសូម្បីតែបកុនណាក៏មានម៉ាស៊ីនសម្អាតអូតូដែរគ្មានពីណាគេមកអង្គុយកវៀនកវៀនក្បែរចក្រានចានឆ្នាំងដោយបងឯងរាល់ថ្ងៃហ្នឹងទេអត់មានជីវិតអីលើសហ្នឹងហ្មងអីរៀនមើលគេនៅខាងក្រៅខ្លះផង ខ្លាំងណាស់ទៅ ចានឆ្នាំងប៉ុណ្ណឹងវាមិនធ្ងន់ស្រាលអីទេកូនអើយតោះចាំលៀងសរុបក៏បានដែរមិនបាច់ទៅតមកតកគ្នាអីទេ លឺនៅច្បាស់អត់ម៉ែម៉ែឯងមើលកូនម៉ែឯងផងយូរយូរទៅរាល់ថ្ងៃហ្នឹងខ្ញុំធ្វើអីក៏ខុសដែរអីក៏ទ្រង់ចង់សេតស្តង់ដារខ្លួនឯងដើរកាន់ម៉ែត្រវាស់ប្រៀបធៀបគេគ្រប់គ្នាហ្មងអីវាស់ខ្លួនឯងឲ្យតែចុំសិនទៅប្រយ័ត្នតសៃប្រសាទ បាយហើយមិននាងចានផងកុំនិយាយច្រើនពេកបងឯងនិយាយអីស្ដាប់ខ្លះទៅ និយាយដូចម៉ែស្ដាប់បាត់ហើយមកកលើតកលើតមួយខ្ញុំគាត់ថាខ្ញុំក្មេងណាស់រាល់ថ្ងៃហ្នឹង ខ្ញុំមិនដឹងថាម៉ែនៅតាមបង្ហើចាំសម្អាតតាមដានជើងវាដល់អង្ការទៀតទេខ្ញុំហត់ទៅណាម៉ែពេលខ្លះខ្ញុំមិនមែនចង់ឆ្លោះមួយវាគ្រាន់តែរឿងប៉ុណ្្នឹងទេតែវាហួសចិត្តពេកគ្រាន់តែការងារប៉ុណ្្នឹងសោះចាំអ្នកដតីចាំបងប្អូនចាំម្ដាយរ៉ាប់រងជំនួសចុះបើថ្ងៃក្រោយទៅបែកគ្រួសារទៅនៅជាមួយគេហើយគ្មានវិន័យចឹងគេមិនមើលងាយវេទនាងាប់អីទេសម្ដីវាមួយម៉ាត់មួយម៉ាត់ឡើងសិតតែវ៉ាប់ឡើងចង់រស់នៅបរិស្ថានស្អាតកន្លែងស្អាតហូបស្អាត តែការរស់នៅវាឲ្យដូចជ្រូកតែថាដូចជ្រូកអត់ត្រូវទេព្រោះជ្រូកឥឡូវស្អាតជាងវាផង បានហើយកូនឈប់និយាយទៅតែនិយាយលឺដល់វានាំតែមានរឿងទៀតទេ មិនដែរណា អូយមិនមានត្រូវអីអត់ទេ ត្រូវអត់អត់ទេ អូនឯងបងអត់ដឹងថាកូនអូនឯងរត់ចេញមកទេ អូយសំទោសបងអើយទ្វារហ្នឹងទ្វារហ្នឹងខ្ញុំបិទហើយបងតែប្រហែលមានអ្នកចេញក្រៅអត់បានបិទហ្នឹងបានវារត់ចេញមកស្លែអញ្ចឹងណា ហ្នឹងហើយបង ហើយបាញ់ត្រូវអីអត់ អូយបងមិនអីទេមើលតែកូនអូនឯងមកមានត្រូវអីអត់ អត់អីទេបងអត់អីទេ ហឹម អានេះសំណាងណាប្រាំងម៉ូតូបងព្រឹកមិញទៅដូរកុំអីអូបងសម័យអត់ចេញទេអូនស្អី សុំទោសម្ដងទៀតបងហើយនេះកំហុសមកពីពួកខ្ញុំបងឯងក៏ប្រកាន់ណាតែលីចូលក្នុងកូនតា អូអានេះសំណាងឯអូនឯងចេះយល់បើថាអ្នកផ្សេងវិញថាមិនត្រូវណាឆ្លោះមួយបងបែកផ្សែងបាត់ហើយដឹង អត់អីទេបងខ្ញុំយល់បងកំហុសខាងខ្ញុំប្រហែលខ្លួនឯងហ្នឹងណា ភ័យដែរអូនលេងបងជិះមកអញ្ចឹងលេងស្រាប់រត់មកវែវណាមិនភ័យអូនឯងគិតមើលអានេះសំណាងឯងបងចេះចាប់តាន់កុំអីបើសិនជាប៉ះនេះធ្ងន់ហ្មងអូនមិញណា អត់ទេបងខ្ញុំបែងចែកច្បាស់ណាស់ខ្ញុំមិនឲ្យបងឯងខុសទេអានេះកំហុសដោយសារខ្ញុំមកលើបងឯងបដាមតមកខាងសិនមកកុំនៅកណ្ដាលខ្សោយចឹង អត់អីទេអូនអើយបងមានកូនប៉ុណ្ណឹងដែរចឹងបងយល់អារម្មណ៍មួយហ្នឹងហើយចុះកូនអូនឯងមកយាយបានចូលរៀនចូលអីនៅ ចូលហើយបងនិយាយស្ដាប់គ្នាបានហើយគេចេះសេចេះអានអីខ្លះហើយហ្នឹង ចឹង ចា អឺប៉ុណ្ណឹងសោះចេះតែសេចេះអានអីហ្នឹងលឿនជាងកូនបងទៀតចឹង ដោយសារគាត់ឆាប់ចាប់បានរៀងលឿនបងហើយណាមួយខ្ញុំបំពន់ដោះគោគាត់តាំងពីទូចរហូតមកដែរហ្នឹង ហាកូនអូនឯងនៅញ៉ាំទឹកដោះគោទៀត នៅបងពីមុនសាកផ្ដាច់ដែរហ្នឹងណាហើយខ្ញុំចេះឲ្យគាត់ញ៉ាំចំណីនេះចំណីនោះផ្ដេសផ្ដាស់ទៅឈឺអត់ឈប់ទូទាត់ទៅចង់ចូលដើមចឹងខ្ជិលឥឡូវបន្តឲ្យតែគាត់ញ៉ាំដោះគោ Gain for Grow លេខ3ហ្នឹងហ្មងទៅតាំងពីគាត់ញ៉ាំដោះគោ Gain for Grow លេខ3ហ្នឹងមកឃើញអាសុខភាពគាត់ល្អបញ្ញាស្មារតីអីល្វាសល្វៃប្រព័ន្ធភាពស៊ាំក៏ខ្លាំងអត់ងាយឈឺអីផ្ដេសផ្ដាស់ទេ អឺល្អដែរតាចឹងទៅសោះពិបាករឿងចំណីចំណុកគាត់ច្រើន បន្ថែមពីហ្នឹងណាបងដោយសារដោះកូនហ្នឹងណាមានសារធាតុចិញ្ចឹមច្រើនដែលក្មេងត្រូវការជំនួយដល់ខួរក្បាលក្មេងជួយបង្កើនបញ្ញាស្មារតីជួយឲ្យក្មេងឆាប់ចេះឆាប់ចាំចំណាំឆាប់បានពេលយើងបញ្ជូនទៅបង្រៀននៅសាលាចឹងហើយមកដល់ផ្ទះយើងជួយបង្រៀនបន្ថែមកាន់តែប្រសើរហ្មងហើយបើឯងគិតមើលតើកាលណាក្មេងសុខភាពល្អការរៀនសូត្របញ្ញាស្មារតីវាក៏ល្អទៅតាមនឹងដែរ គឺល្អតាអូនបងកំពុងចង់ឲ្យកូនបងលូតលឿនដែរនេះចាំមើលបងឲ្យកូនបងញ៉ាំទឹកដោះគោនឹងដែរទឹកដោះគោគេមិញ ដោះគោ Gain for Grow លេខ3បងឯងអាចរត់ទិញទៅតាមម៉ាតកន្លែងលក់ដោះគោក្មេងអីកន្លែងណាគេមានលក់ដែរមានរឿងប៉ុណ្ណឹងហើយក្បាលកាចាស់ធំប៉ុណ្ណឹងហើយនៅអត់ដឹងខ្សោយអីទៀតមែនហឹមឃើញលទ្ធផលនៅអានេះសំណាងឯងដែលម៉ូតូគេបើកកិច្ចតាន់ចុះបើគេជិះលឿនហើយកិច្ចអត់តាន់មានរឿងអីកើតឡើងរៀបអស់រាល់ជើងថាកុំឲ្យរស់នៅដូចបញ្ញាក្អែកនាំទុកដល់អ្នកដទៃអញ្ចឹង ហើយខ្ញុំមិនដឹងថាវារត់ទៅតាមពីក្រោយខ្ញុំកូនបងឯងបើអត់ចេះមើលខ្លួនឯងបើឯងមកបន្ទោសដាក់កំហុសលើគេហ្នឹងមិនមែនទំនួលខុសត្រូវម្ដាយ ហើយធ្វើឈួតឬក៏ឈួតមើលលេងជាប្រកបប៉ុណ្ណឹងហើយអត់ដឹងថាខ្លួនឯងខុសទៀតអីមុខនេះមិនមែនមិនដឹងទេតែខ្ជិលយកខ្ជិលជាត្រីមកឆ្ងល់អាយុប៉ុណ្ណឹងហើយអត់ចេះហត់អត់ចេះធុញទេឲ្យគេនិយាយពីលើក្បាលរាល់ថ្ងៃនេះ រិទ្ធបើជាមនុស្សធំវាមិនបញ្ហាទេតែនេះវាជាក្មេងគ្រោះថ្នាក់ណាកូនសំបីតាម៉ែនេះក៏ចាប់វាមិនតាន់ផង ពិបាកពេកខ្ញុំទៅនៅក្រៅម៉ែមើលទៅម្នាក់ម្នាក់រាល់ថ្ងៃហ្នឹងដូចតឹងធុងមួយខ្ញុំដល់ហើយសូម្បីតែខ្ញុំដកដង្ហើមក៏ខុសដែរមើលទៅរាល់ថ្ងៃហ្នឹងនិយាយទៅចាំមើលហ្មងតែខ្ញុំដកដង្ហើមរៀងស្រួលតិចអត់បានទេដៅក្នុងខ្លួនហ្នឹងឆេះឈួលហ្មងខ្ញុំទ្រាំលេងបានទៀតហើយល្ងាចហ្នឹងខ្ញុំរើអីវ៉ាន់ចេញទៅនៅក្រៅហើយហើយខ្ញុំឈប់មកជន់ផ្ទះហ្នឹងហើយបាច់ភ័យទេ មានរឿងអីនិយាយគ្នាស្រួលបួលទៅកូនចាំបាច់អីទៅរើអីវ៉ាន់ទៅនៅខាងក្រៅនោះរឿងតែប៉ុណ្្នឹងសោះនេះ ខ្ញុំឆ្អែតទេម៉ែខ្ញុំទ្រាំលេងបានទៀតហើយតែខ្ញុំនៅនឹងឈួតលើហើយម៉ែនៅជាមួយគាត់ទៅព្រោះអីម៉ែកាន់ជើងគាត់ លើតុកប៉ុណ្ណឹងហើយនឹងអង្គុយធ្វើការរួចមនុស្សធម្មតាធ្វើអត់កើតទេនិយាយមែន ហើយខ្ញុំអញ្ជើញបងឯងមកពិនិត្យមើលបន្ទប់ខ្ញុំមែនបងឯងមកនឹងមានកាយគេ លើតំណឹងមកវាមិនសូវល្អហើយមានបញ្ហាអីមិនបានទៅផ្ទះហើយទូរស័ព្ទនឹងលែងចេះប្រើអីហ៎ម៉ែតែនឹងប្រហែលថ្ងៃឯងអត់លើកហើយអត់ខ្ចីទេទៅវិញទៀតដៃនឹងវាបាក់ហើយមែន ទូរស័ព្ទខ្ញុំចោលលួចទៅបានទូរស័ព្ទប្រើនេះផ្ដាំទៅប្រាប់ម៉ែផងខ្ញុំរស់នៅម្នាក់ឯងបានសុខហើយតែខ្ញុំឆ្ងល់ចាំបាច់ខ្វល់ពីខ្ញុំទៅអីក្រែងរាល់ថ្ងៃហ្នឹងម្នាក់ម្នាក់ចង់ឲ្យខ្ញុំចេញពីផ្ទះហ្នឹងខ្លាំងណាស់ហើយឥឡូវខ្ញុំចេញឯតាចង់បានអីគេទៀត អ្នកណាគេដេញរត់ឯងចេញពីផ្ទះហឹមអ្នកណាគេស្អប់រត់ឯងនិយាយមើល អត់និយាយពាក្យថាដេញទេតែទង្វើរាល់ថ្ងៃហ្នឹងវាពេកទៅហើយខ្ញុំក៏រស់នៅវាមិនកើតដែររាល់ថ្ងៃហ្នឹងខ្ញុំរស់នៅអញ្ចឹងណាគេចង់ថាអីថាទៅខ្ញុំលែងខ្វល់ហើយ អ្នកណាគេរុញច្រានហែងមកដល់ចំណុចហ្នឹងហឹមមិនមែនហែងខ្លួនឯងទេអី ហើយកុំប្រាប់ណាថាសំបីតការងារក៏អត់មានធ្វើ អត់មាន លុយ អត់ លុយក៏អត់ការងារក៏អត់មានធ្វើចាំអីគេចាំមកភូតហេតុហើយក៏ដេកចាំព្រះសង្គ្រោះខែងអួតថាចេញមករស់នៅម្នាក់ឯងវាបានសុខហើយតែមើលទៅវាដូចជាវេទនាជាងរស់នៅជាមួយម៉ែទៀត ហើយចោះខ្ញុំមិនដឹងថាចេញមករស់នៅម្នាក់ឯងវាពិបាកអញ្ចឹង ស្គាល់បាក់ដែរបាក់ស្អីគេខែងអួតក្តាញ់ក្តាញ់នៅបន្ទប់ជួលដល់ខែបងតលុយសេរីភាពពេញទីណោះ សេរីភាពពេញទីនៅនេះអីវ៉ាន់ទុកតែប្រហែលបន្តិចបាត់ហិនហោចអស់បាត់មិនដែលដឹងមុខអីវ៉ាន់ទិញចូលថ្មីរហូតហើយសំខាន់ពួកនោះវាប្តឹងម្ចាស់ផ្ទះរហូតទៀត ប្តឹងរឿងអីប្តឹងរឿងអី រឿង រឿងរស់នៅអត់ច្រឡំគេអត់របៀបហ្នឹងមែន ហើយមិនបានថ្ងៃដឹង គ្មានអីពិបាកយល់ទេព្រោះសន្តានមនុស្សពិបាកកែត្រឡប់មិនវាប្រទៀងរត់តែផ្លូវចាស់ហ្នឹងឯងគ្មានស្អីប្លែកទេអារឿងប្រហែសនេះមួយប្រាប់ហើយប្រាប់ទៀតតាំងពីនៅជាមួយម៉ែតែយើងអត់កំណត់ព្រោះមនុស្សឥឡូវពិបាកទុកចិត្តណាស់តែអត់កំណត់ហើយវាហិនហោចហើយឥឡូវឃើញនៅលុយកាក់ប្រឹងសែនសំរបស់របរនេះប្រហែសតែបន្តិចគេលួចខ្ទេចតែមួយផ្លែហ្នឹងឯងហើយកុំប្រាប់ថាបាត់ទាំងឯកសារអត្តញ្ញាណប័ណ្ណអីវិញទៀតណា យកទៅទាំងអស់ ចំណេញអត់ដល់បាត់ចឹងហើយត្រូវខាតពេលទៅធ្វើឡើងវិញរត់ចុះរត់ឡើងហើយល្មមឈប់ប្រើភាសាហើយម៉េះមានស្អីឲ្យចោលលួចបែបបាត់វាអញ្ចឹងវាពិបាកអញ្ចឹងគ្រាន់តែទូរស័ព្ទមួយគេតាក់ទងអីអត់កាត់ដូចមនុស្សទៅមកពីព្រៃអញ្ចឹងហើយអារឿងគេប្តឹងដោយសារការរស់នៅរបស់យើងហ្នឹងព្រមទទួលទៅកុំបាច់ទៅបកកាយតវ៉ាខឹងជាមួយគេព្រោះចរិតយើងវាអញ្ចឹងមែន ខ្ញុំមិនដឹងខ្ញុំចេញមករស់នៅម្នាក់ឯងបបិសោតថ្មីអញ្ចឹងឯង សួរថាកំហុសទាំងអស់ហ្នឹងកំហុសម៉ែកំហុសបងដែលចិញ្ចឹមព្រាមបដៅឲ្យមិនបានល្អហ្នឹងចុះត្រង់ខ្លួនឯងហ្នឹងវាមានខុសទេអីជីវិតយើងវាមកដល់ចំណុចហ្នឹងគឺដោយសារតែខ្លួនឯងហ្នឹងឯងខ្ជិលគ្រប់សពរស់នៅជាមួយគ្នាការងារល្មមល្មមមិនខ្ចីជួយសុកចិត្តកងតាក់ខ្លាទល់តបក់ភ្នែកមើលរស់នៅគ្មានវិន័យសម្រាប់ខ្លួនឯងសូម្បីតែបន្ទប់ដេកពេលខ្លះឲ្យម៉ែរៀបចំឲ្យទៀតសួរថាពេលណាបានចេះរៀបចំជីវិតខ្លួនឯងឲ្យវាប្រសើរឡើង ខ្ញុំប្រាប់គាត់ឲ្យតើបន្ទប់ខ្ញុំអ្នកនៅខ្ញុំចេះរៀបចំខ្លួនឯងហីប៉ុន្តែគាត់នៅតែជំនះធ្វើហើយមកបន្ទោសខ្ញុំខ្ញុំអ្នកនៅខ្លួនឯងខ្ញុំចេះដឹងខ្លួនឯងថាត្រូវធ្វើអី មិនសុកសុកគាត់ចង់ធ្វើទេតែគាត់ឃើញវាក៏ក្រេចពេកវាមិនសមកន្លែងមនុស្សរស់នៅហើយគាត់និយាយវាលេងស្ដាប់ទៅហើយបានគាត់ធំបានតែធ្វើខ្លួនឯងហ្នឹងហើយណារឿងមួយទៀតវត្តឡើងថាខ្លួនឯងមិនមែនទឹកពេញកែវទេតែកុំឲ្យអ្នកណានិយាយគឺមិនបានដឹងសពដឹងគ្រប់ចឹងហ្មងនៅជាមួយគ្រួសារនៅជាមួយបងនៅជាមួយម៉ែវាស្រួលហើយព្រោះមានអ្នកចាំសម្អាតតាមដានជើងតាមក្រោយគ្រប់ពេលពេលខ្លះចូលបន្ទប់ទឹកហើយហ្នឹងក៏ត្រូវឲ្យម៉ែទៅសម្អាតតាមក្រោយដែរទម្លាប់សនុកស្រាប់ស្រាប់យូរពេកទៅខួរក្បាលវាស្ពឹកគិតថាជីវិតនេះអត់មានអីពិបាកគិតពិបាកយល់ផងស្រួលស្រួលតែធៀបពិតណាវាអត់ស្រួលទេតែយើងខ្ជិលមកមុខហើយចាំមើលទៅស្អីក៏វាពិបាកដែរហ្នឹងហើយលទ្ធផលបរាជ័យតាំងពីការរស់នៅបរាជ័យតាំងពីការងារតាំងពីគូសកលមានដឹងខ្លួនឯងអត់ទេរាល់ថ្ងៃហ្នឹងបានរស់នៅជុំគ្រួសារកក់ក្ដៅវាសំណាងហើយកលេចមើលគេផ្សេងខ្លះផងអ្នកខ្លះក៏ចង់រស់នៅជុំគ្រួសារគេណាតែអត់អាចដោយសារអីដោយសារកត្តាជីវភាពលក្ខខណ្ឌជីវិតតម្រូវឲ្យគេបែកគ្រួសារគេតែចម្លែកទៅហែងនេះមានឱកាសនៅជុំគ្រួសារហើយតែចង់បែកផ្ទះដោយសារអីដោយសារតែភាពខ្ជិលរបស់ខ្លួនឯងបងនិយាយចុងក្រោយរស់នៅជាមួយម៉ែបើថាមិនបានសងគុណគាត់ទេកុំធ្វើឲ្យតែគាត់ពិបាកចិត្តទៅវាបានបុណ្យពេកទៅហើយហើយឥឡូវចង់បន្តនៅនឹងឬក៏ទៅផ្ទះ ខ្ញុំ ស្រែងចិត្តជំរើសលើខ្លួនឯងទេចង់បន្តនៅអញ្ចឹងទៀតឬក៏មិនក៏តាមនឹងទៅព្រោះអ្នកផ្ទះនេះបានបំពេញតួនាទីជាបងជាម៉ែអស់ហើយធំធំអស់ហើយល្មមចេះគិតដឹងតួនាទីខ្លួនឯងខ្លះទៅរឿងខ្លះកុំធ្វើព្រោះតែតម្រូវចិត្តខ្លួនឯងខ្លាំងពេកគិតដល់អារម្មណ៍អ្នកដទៃខ្លះផង ម៉ែជាមនុស្សស្រីដំបូងដែលបរៀនឲ្យខ្ញុំចេះនិយាយជាមនុស្សដំបូងបរៀនឲ្យខ្ញុំស្គាល់ពណ៌នៃជីវិត ជាមនុស្សស្រីម្នាក់ស្រឡាញ់ខ្ញុំអត់មានលក្ខខណ្ឌមិនថាមានក្រត្រូវឬក៏ខុសម៉ែតែងតែនៅក្បែរខ្ញុំរហូតតែរឿងដែលគួរឲ្យសោកស្ដាយមកទល់ពេលនេះខ្ញុំមិនទាន់ធ្វើអ្វីសងគុណម៉ែឲ្យម៉ែធូរចិត្តម្ដងណាសោះ ម៉ែម៉ែមិនប្រសាបាយម៉ែនឹងចាំអីទៀតមែន ម៉ែមិនសូវឃ្លានទេកូនមហូបពេញតុមិនដឹងថាស្មើនឹងរិទ្ធវាបាយទឹកហើយនៅ តាមនឹងទៅម៉ែខ្ញុំបានប្រាប់វាហើយវាមកក៏តាមនឹងមិនមកតាមនឹងទៅសាបាយទៅមិនបាច់ចាំទេ អូរិទ្ធមកហើយណាកូន ម៉ែមិនប្រសាបាយទេម៉ែ អឺម៉ែថាចាំកូនឯងមកហូបជុំគ្នាហ្នឹងណា ទិវាគុណម្ដាយមានមួយថ្ងៃក្នុងមួយឆ្នាំ តែគុណនិងក្តីស្រឡាញ់ដែលម៉ែមានសម្រាប់កូនកូន គឺមានរាល់ថ្ងៃ ចាប់តាំងពីថ្ងៃបើកភ្នែករហូតដល់ថ្ងៃបិទភ្នែកឱកាសរស់នៅជុំគ្រួសារប្រៀបដូចជានាឡិកាកំណត់ម៉ោងដែលរាប់ថយក្រោយ មានឱកាសនេះហើយ វាជាសំណាងមួយដែលមនុស្សមួយចំនួនប្រាថ្នាចង់បានរិទ្ធបងសង្ឃឹមថាណៃមកជើងនេះកែត្រឡប់អាក្រក់អាក្រក់ចេញអស់ មិនបាច់ភ័យទេបងខ្ញុំមកលើកនេះខ្ញុំអត់ឲ្យបងឯងឲ្យម៉ែពិបាកភាសាខ្ញុំទៀតទេហើយម៉ែម៉ែឈប់សម្អាតតាមដានជើងខ្ញុំទៀតទៅម៉ែពួកឯងខ្ញុំធំហើយឲ្យខ្ញុំធំដោយខ្លួនឯងឲ្យខ្ញុំមានម្ចាស់ការលើខ្លួនឯងខ្លះទៅ អឺ ឆ្លងកាត់មួយរយៈនេះខ្ញុំរៀនមេរៀនបានច្រើនណាស់ម៉ែសប្បាយម៉ែ បាទហូបបាយអើ